កម្មវិធីព័ត៌មានដោយពុនសុផុនក្រុមប្រឹក្សាធម្មនុញ្ញជំរុំជំរះបណ្ដឹងសំលុកជនបរទេសចិត្តប្រាំមួយរយនាក់លោកសុខអេសានលើកឡើងថាកាលពីប្រហែលផែនការកោប្រាំគឺលោកសំរាំងស៊ីចង់ឲ្យរបបប៉ុលពតវិលមកវិញក្រសួងសាធារណការលើកឡើងថាម្ចាស់យិនយុនអាចទទួលបានផ្លាក់លេខឈៀកនិងបានបើកបរភ្លាមៗតាមប្រព័ន្ធស្វ័យប្រវត្តិកម្មថ្មីសុផុនអារ៉ាប់ស្នើលោកដូណាល់ត្រាំឲ្យពិនិត្យមើលឡើងវិញនៅចំពោះស្ដីពីលក្ខន្ត
RFI ក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃទី30មករានេះបានផ្ដើមបើកសវនកម្មាធិការជាតិសាធារណៈលើបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិបន្ទាប់ពីមិនសះជានៅក្នុងកម្រិតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសវនកម្មាធិការជាតិរណៈនេះនឹងធ្វើឡើងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី30មករារហូតដល់ថ្ងៃទី1ខែកុម្ភៈកិច្ចក្រុមថ្ងៃទី30មករានេះក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចអរិយសារឈ្មោះជនបរទេសជាង70នៅក្នុងបញ្ជីដដែល សូមស្ដាប់សិនមេសាមានសំណុំរឿងចំនួន11ដែលក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជានឹងត្រូវដោះស្រាយនៅក្នុងរយៈពេល3ថ្ងៃជាបណ្ដឹងដែលភាគច្រើនបំផុតបានចំទាស់ការមានឈ្មោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតនៃក្រុមមនុស្សប្រមាណជិត600រយនាក់ដែលគណៈបក្សសង្គ្រោះជាតិអះអាងថាជាជនជាតិវៀតណាម ក្រៅពីនេះក៏មានបណ្ដឹងពីរូបបីតែប៉ុណ្ណោះដែលជាបណ្ដឹងស្ដីពីភាពមិនប្រក្រតីនៃលំនៅឋាននិងថ្ងៃខែឆ្នាំកំណើត នៅថ្ងៃទី 30 មករានេះក្រុមប្រឹក្សាធម្មនុញ្ញបានបើកសំណុំរឿងចំនួន2គឺសំណុំរឿងលេខ 263 និង 264 ដែលស្នើសុំលុបឈ្មោះជនជាតិវៀតណាមចំនួន 76 នាក់នៅខេត្តព្រះសីហនុជាលទ្ធផលក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចដំកល់ការសម្រេចរបស់គ.ជ.ប.និងថ្នាក់ឃុំគឺបន្តរក្សាឈ្មោះមនុស្សទាំង 76 រូបនោះនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីដដែលក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នដោះស្រាយបណ្ដឹងចុងក្រោយបង្អស់ស្ដីពីការបោះឆ្នោត បានអះអាងពីហេតុផលលើការកាន់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលជនទាំងនោះមានហើយក៏បានសារភាពដែលថាខ្លួនគ្មានសមត្ថកិច្ចទៅលើការបញ្ជាក់ពីភាពស្របច្បាប់ឬក៏ទុច្ចរិតភាពនៃអត្តសញ្ញាណប័ណ្ណជនជាតិខ្មែរនោះឡើយ លោកស្រីមេសុធារីប្រធាននាយកដ្ឋាននីតិកម្មនិងការបោះឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិបានបង្ហាញសុតិធាននិយមតិចតួចបំផុតសម្រាប់ការប្តឹងនៅក្នុងរយៈពេល3ថ្ងៃនេះយ៉ាងណាក៏ដោយលោកស្រីបានបន្ថែមថាអ្វីដែលបពប្រឆាំងបានប្តឹងពីក្រោមដល់ថ្នាក់លើនេះគឺដើម្បីបង្ហាញពីការមិនពេញចិត្តចំពោះរដ្ឋាភិបាលជាពិសេសក្រសួងមហាផ្ទៃក៏ដូចជាអាជ្ញាធរមូលដ្ឋានដែលតែងតែផ្តល់អត្តសញ្ញាណប័ណ្ណដល់ជនបរទេសដោយគ្ម
ក្រុមប្រឹក្សាធម្មនុញ្ញកម្ពុជានិងបើកសាវនាការលើសំណុំរឿងចំនួន9ផ្សេងទៀតដែលមានជនបរទេសប្រមាណ500ដល់1នាក់ដែលកំពុងរស់នៅរាជធានីភ្នំពេញហើយត្រូវស្នើសុំឲ្យលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតថ្មីបញ្ជីបោះឆ្នោតដែលនឹងត្រូវយកទៅប្រើប្រាស់សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅតាមខេត្តមិថុនាខាងមុខនេះ តាមរយៈទំព័រ Facebook របស់ខ្លួនលោកសំរងស៊ីប្រមុខគណៈបកប្រឆាំងដល់កំពុងស្ថិតនៅឯប្រទេសបារាំងបានបន្តវិប្រហាទៅថ្នាក់ដឹកនាំគណៈបកកណ្ដាលអំណាចតាមរយៈការអនុវត្តផែនការកោប្រាំកាលពីកំឡុងទសវត្សរ៍80តាមលោកសំរងស៊ីផែនការកោប្រាំនេះគឺជាយុទ្ធសាស្ត្ររបស់វៀតណាមដើម្បីសម្លាប់ពលរដ្ឋខ្មែរបន្តក្រោយពីរបបខ្មែរក្រហមពលគឺវៀតណាមបានបន្តខ្ចីដៃខ្មែរសម្លាប់ខ្មែរតាមរយៈមេដឹកនាំសម័យនោះមានលោកហ
ប្រហារលើផែនការកោប្រាំរបស់លោកសំរងស៊ីថាគឺចង់ឲ្យរបបខ្មែរក្រហមពលពតវិលត្រឡប់មកវិញសូមស្ដាប់ប្រសាសន៍របស់លោកសុកអេសានដែលជាការរៀបចំជូនដោយវ៉ាន់សុគន្ធា សម្រាប់ស្រីនិយាយនេះមិនមែនជាការពិតជាក់ស្ដែងទេយើងដឹងហើយថាពេលដែលប្រតិជាត្រូវបានរំដោះឲ្យរួចផុតពីរមាស់បលាយទុច្ចរិតនេះកំពុងខ្មែរក្រហមនៅព្រះសាបាននៅតាមព្រំដែនកម្ពុជាថៃហើយមិនខិតចតារបស់ខ្មែរក្រហមកំពុងវិលត្រឡប់មកកាត់សម្លាប់ប្រជាពលរដ្ឋកម្ពុជាដែលទើបនឹងបានរួចរស់ជីវិតពីថ្ងៃទៅណាករានឹងជាថ្មីឡើងវិញអញ្ចឹងទេបានជារដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលដឹកនាំដោយ ខណៈបកប្រជាជនកម្ពុជានេះបានលើកផែនការកោប្រាំនេះឡើងដើម្បីទប់ស្កាត់ការវិលត្រឡប់មកវិញនៃរបបបលាយទុច្ចរិត
ដោយជាអ្នកសំរងស៊ីក៏ដូចជាអ្នកប្រឆាំងទាំងឡាយដែលជាជំនោរចំពោះផែនការកោប្រាំឬមួយក៏វាយប្រហារមកលើផែនការកោប្រាំនេះគឺជាអ្នកចូលដៃជាមួយពលពលហើយចង់ឲ្យពលពលត្រឡប់មកវិញចាប់សម្លាប់ប្រជាជនជាថ្មីឡើងវិញតែប៉ុណ្ណោះបាទក៏ប៉ុន្តែតាមរយៈផែនការកោប្រាំនេះជាក់ស្ដែងគឺមានប្រជាប្រដ្ឋខ្មែរជាច្រើនដែលត្រូវបានស្លាប់នៅក្នុងផែនការនេះមិនចឹងបាទ យើងជាប្រជាជនតែកងទ័ពស្ម័គ្រចិត្តវៀតណាមបានមកជួយរំដោះប្រទេសជាតិយើងហើយបើយើងឲ្យកងទ័ពវៀតណាមនៅជួយយើងទៀតពេលដែលយើងបានរស់ហើយយើងមិនយកចិត្តទុកដាក់ក្នុងការការពារប្រទេសខ្លួនឯងបានន័យថាម៉េចអានឹងប្រកាសជាគូប្រឆាំងគេចោទថាយើងលក់ទឹកលក់ដីឲ្យវៀតណាមទៀតហើយឥឡូវក្នុងស្មារតីជាប្រជាពលរដ្ឋខ្មែរជាម្ចាស់ទឹកម្ចាស់ដីខ្លួនឯងចេញមុខ ការពារទុកស្កាត់មិនឲ្យរបបប្រល័យពូជសាសន៍ត្រឡប់មកវិញដោយខ្លួនឯងអានឹងមានន័យថាមិនអានឹងមានន័យថាជាអត់នំប្រទេសស្នេហាជាតិរបស់ប្រជាពលរដ្ឋខ្មែរដែលបានរួចរាល់ជីវិតហើយគឺថាមិននៅឈរអបដៃមើលជនបរទេសការពារឲ្យខ្លួនទៀតទេគឺខ្លួនសុខចិត្តតស៊ូពលិកម្មគ្រប់បែបយ៉ាងដើម្បីទុកស្កាត់របបប៉ុលពតមិនឲ្យត្រឡប់មកវិញដោយខ្លួនឯង នៅថ្ងៃនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានប្រកាសដាក់ឲ្យដំណើរការជួយផ្លូវការនៅប្រព័ន្ធស្វ័យប្រវត្តិកម្មសម្រាប់ការចុះបញ្ជីយានជំនិះការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានជំនិះការផ្ដោតបានបើកបរយានយន្តនិងកម្មវិធីយល់ដឹងអំពីទ្រឹស្ដីនៃការបើកបរលើទូរស័ព្ទដៃបើតាមលោករដ្ឋមន្ត្រីសុនចន្ទថុលក៏ដាក់ឲ្យដំណើរការប្រព័ន្ធស្វ័យប្រវត្តិកម្មរបស់ក្រសួងនេះគឺជាការបំពេញសញ្ញារបស់លោកជាមួយនឹងលោ
ដើម្បីទៅជាមុខងារទាំងបួននៃប្រព័ន្ធស្វ័យប្រវត្តិកម្មរបស់ក្រសួងសាធារណការដែលកំពុងប្រកាសឲ្យប្រើប្រាស់នេះសូមអញ្ជើញស្ដាប់ស្រីសុភ័ក្រ សម្រាប់ការចុះបញ្ជីយានយន្តប្រព័ន្ធស្វ័យប្រវត្តិកម្មថ្មីនេះនឹងតបភ្ជាប់តាមអនឡាញទៅកាន់បណ្ដាហាងលក់យានយន្តដើម្បីចុះបញ្ជីផ្ដល់ប័ណ្ណសម្គាល់យានយន្តព្រាមៗឲ្យអតិថិជនក៏អាចបញ្ជាទិញលេខពិសេសតាមរយៈគេហទំព័រក្រសួងសាធារណការនិងដឹកជញ្ជូនតាមតារាងតម្លៃក្នុងបញ្ជីផ្លាក់លេខដែលមានស្រាប់ចំពោះការត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តម្ចាស់យានយន្តអាចទទួលបានសេវាឈៀកនៅ11កន្លែងតាមរាជធ
ដែលមានឈ្មោះថា Cambodia Driving Rules ដើម្បីស្វែងយល់ពីទិសដីនៃការបើកបរប្រឡងសាកល្បងផ្នែកទិសដីលេងល្បែងកំសាន្តបញ្ញាតាក់ទងនឹងច្បាប់លិខិតបទដ្ឋានចរាចរណ៍នានាហើយចាប់ពីថ្ងៃនេះតទៅបេក្ខជនប្រឡងយកប័ណ្ណបើកបរយានយន្តដែលជាប់ភ្លៀងនិងទទួលប័ណ្ណបើកបរក្នុងថ្ងៃតែមួយលែងរងចាំរាប់ខែដូចមុនទៀតហើយបើតាមការបញ្ជាក់របស់លោកស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងនឹងរៀបចំឲ្យមានការប្រឡងប័ណ្ណបើកបរទាំង
ដែលបានចុះហត្ថលេខាជាមួយនឹងក្រសួងសុខាភិបាលនិងអង្គការសង្គមស៊ីវិលដើម្បីស្នើសុំឲ្យមានការបន្ថយការចំណាយក្រៅផ្លូវការ ដើម្បីប្រើប្រាស់ប្រព័ន្ធស្វ័យប្រវត្តិកម្មនេះអ្នកប្រើប្រាស់ចាំបាច់ត្រូវបង្កើតគណនីអនឡាញមួយដើម្បីចូលទៅចុះឈ្មោះទិញស្លាកលេខយានយន្តព្រមទាំងស្នើសុំប្រឡងប័ណ្ណបើកបរហើយរាល់ការទូទាត់ប្រាក់តាមអនឡាញត្រូវធ្វើឡើងតាមសេវាកម្មវិញនិងស្មាតលុយតាមពិតប្រព័ន្ធស្វ័យប្រវត្តិកម្មនេះក្រសួងសាធារណការនិងដឹកជញ្ជូនបានសាកល្បងអនុវត្តតាំងពីថ្ងៃទី21ខែសីហាឆ្នាំ2026មកម្ល៉េះមុនពេលប្រកាសឲ្យប្រើ
ចាប់ពីឆ្នាំ 1990 ដល់ឆ្នាំ 2016យានយន្តបានចុះបញ្ជីសរុបមានចំនួនជាង 3.6 លាននៅក្នុងនោះម៉ូតូ 3.1 លាននិងរថយន្ត 5 សែនគ្រឿង
ប្រធានសមាគមមន្ត្រីរាជការឯករាជ្យកម្ពុជាលោកហៀបព្រីងបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃច័ន្ទនេះថាសមាគមរបស់លោកពិនិត្យឃើញថានៅមានមន្ត្រីរាជការខ្មែរបន្តអវត្តមានពីកន្លែងធ្វើការដោយសារតែឥទ្ធិពលនៃបុណ្យប្រពៃណីចូលឆ្នាំចិនបុណ្យចូលឆ្នាំចិនដែលចាប់ផ្ដើមឡើងកាលពីថ្ងៃសុក្រមុនហើយនៅតែមិនទាន់អស់ចំហាយនៅឡើយប្រធានសមាគមរូបនេះបញ្ជាក់ថាអវត្តមានពីការងាររបស់មន្ត្រីរាជការខ្មែរដ
ដែលមានការផ្លាស់ប្តូរយ៉ាងខ្លាំងក្នុងរយៈពេលមកភ័យប្រាំពីរថ្ងៃលើកពីនេះលោកហ៊ីប្រីងបានរីកគុណផងដែរថាពីទម្លាប់ដែលមានការភ័ន្តច្រឡំទៅថ្ងៃអនាគតចំពោះយុវជនជំនាន់ក្រោយលើវិស័យវប្បធម៌និងប្រពៃណីខ្មែរចិន ស្លាប់30ពីរនាក់ក្នុងការ30ប្រាំពីរនាក់បានរងរបួសដោយសារតែគ្រោះថ្នាក់ចរាចរណ៍នៅក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យចូលឆ្នាំចិនវៀតណាមចាប់ពីថ្ងៃទី25ខែមករាដល់ថ្ងៃទី26ខែមករាគ្រោះថ្នាក់ចរាចរណ៍កើតឡើងចំនួន60លើកស្លាប់30ពីរនាក់របួស63នាក់និងរបួសស្រាល 23បីនាក់ប៉ុន្តែបាទធៀបនឹងរយៈពេលដូចគ្នាកាលពីបុណ្យចូលឆ្នាំចិនឆ្នាំមុនឃើញថាគ្រោះថ្នាក់ចរាចរណ៍មានការថយចុះដែលឡែកក្រុមអ្នកការពារសិទ្ធិមនុស្សនិងសមាគមរងគ្រោះដោយសារតែដីធ្លីបានបន្តធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្តាហ៍ទី31ដើម្បីតស៊ូមតិទាមទារឲ្យមានការដោះលែងសកម្មជនសិទ្ធិមនុស្សអាតហុកមន្ត្រីកជបនិងសកម្មជនដែលជាប់ពន្ធនាគារដោយសារតែចំនួនដីធ្លី ជាសំណាក់មកជំនួយជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនយោបាយសំណុំរឿងអារ៉ាប់និងអាមេរិកនៅថ្ងៃអាទិត្យទី23ខែមករាសម្ព័ន្ធអារ៉ាប់បានអំពាវនាវឲ្យប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំពិនិត្យមើលឡើងវិញនូវជំហររបស់លោកតាក់ទងទៅនឹងលក្ខន្តិកៈទីក្រុងយេរូសាឡឹមការអំពាវនាវរបស់សម្ព័ន្ធអារ៉ាប់នេះពេលនេះបានធ្វើឡើងបន្ទាប់ពីលោកដូណាល់ត្រាំបានសន្យាសម័យឃោសនាបោះឆ្នោតថាបើសិនជាលោកជាប់
ជាងមួយសប្តាហ៍បន្ទាប់ពីទទួលបានកូនសោស៊ីតាវីមានលោកប្រធានាធិបតីអាមេរិកថ្មីដូណាល់ត្រាំបានធ្វើឲ្យពិភពលោកជ្រួលច្របល់ភ័យស្លន់ស្លោសង្គ្រាមរស់ថ្ងៃជ្រួលច្របល់ភ័យស្លន់ស្លោក៏ដោយសារថាពាក្យសន្យាទាំងអស់បានគ្រងសម័យឃោសនាបោះឆ្នោតត្រូវបានលោកត្រាំផ្ដើមអនុវត្តជាក់ស្ដែងដោយគ្មានខ្លៃរអានិងផលវិបាកអ្វីទាំងអស់ ក្រាន់តែជាងមួយសប្តាហ៍ប៉ុណ្ណោះមានក្រិតជាច្រើនត្រូវបានលោកត្រាំចោទរិះខារួមមានដកអាមេរិកចេញពីកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិករឺមួយក៏ក្រិតហាមមិនអោយពលរដ្ឋកាន់សាសនាអ៊ីស្លាមចំនួន7ប្រទេសចូលក្នុងទឹកដីអាមេរិកជាដើមតែអ្វីដែលសម្ព័ន្ធអារ៉ាប់កំពុងសម្ដែងក្តីបារម្ភខ្លាំងរបស់ខ្លួនពេលនេះគឺជំហររបស់លោកដូណាល់ត្រាំដែលចង់ផ្ទេរទីតាំងស្ថានទូតអាមេរិកប្រចាំអ៊ីស្រ
ហ៊ុនសែនបានទទួលស្គាល់យេរូសាឡឹមជាទីក្រុងរបស់អ៊ីស្រាអែលតែបញ្ហានៅត្រង់ថាលក្ខខណ្ឌទីកៈរបស់ទីក្រុងមួយនេះកំពុងបន្តខ្លាយជាជម្លោះស៊ីសាច់ហត់ឈាមគ្នារវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនលោកសៃអ៊ីតអាប៊ូអាលី អគ្គនាយករដ្ឋមន្ត្រីអាមេរិករបស់លោកដូណាល់ត្រាំនិងពិនិត្យមើលឡើងវិញនៅជំហររបស់ខ្លួនតាក់ទងនឹងទីក្រុងយេរូសាឡឹមលោកអាលីបានបន្ថែមថាអាមេរិកគួរណាបន្តរក្សាទូតនីតិជាអាជ្ញាកណ្ដាលនៅក្នុងដំណើរស្វែងរកសន្តិភាពឲ្យជំនួសអ៊ីស្រាអែលនិងប៉ាឡេស្ទីន យោងតាមលោកអាលីការផ្ទេរទីតាំងស្ថានទូតអាមេរិកប្រចាំអ៊ីស្រាអែលទៅដាក់នៅក្នុងទីក្រុងយេរូសាឡឹមគឺជាការបំពេញលើសិទ្ធិប៉ាឡេស្ទីននិងទៅលើទីក្រុងអមតៈរបស់ប៉ាឡេស្ទីននៅយេរូសាឡឹមខាងកើតសូមជម្រាបជូនថាថ្មីៗនេះលោកចនខេរីដែលជារដ្ឋមន្ត្រីការបរទេសអាមេរិកក្នុងចំនួនលោកប្រធានាធិបតីអូបាម៉ាធ្លាប់បានប្រមានពីការផ្ទុះហានិភ័យនៅក្នុងតំបន់ប្រសិនបើអាមេរិកហ៊ានប្តូរទីតាំងស្ថានទូតនៅអ៊ីស្រាអែ
ជាហេតុណាស់មានមនុស្សហាសប្រាំពីរនាក់បានស្លាប់នៅក្នុងប្រតិបត្តិការវាយប្រហារដោយឧបករណ៍ដ្រូនរបស់ទីហ៊ានអាមេរិកនៅភាគកណ្តាលប្រទេសយេម៉ែននៅក្នុងចំណោមអ្នកស្លាប់មាន 1 ថ្ងៃទី 11 កញ្ញាឆ្នាំ 2001 កើតឡើងម្ដងទៀតសម្រាប់សហរដ្ឋអាមេរិកជំងឺមកនិយាយពីប្រទេសភូមាមេធាវីគណៈបកកណ្ដាលអំណាចរបស់លោកស្រីអងសានស៊ូជីម្នាក់ត្រូវបានគេបាញ់សម្លាប់នៅក្បែរប្រលានយន្តហោះអន្តរជាតិយ៉ុងគុនកាលពីថ្ងៃអាទិត្យម្សិលមិញលោកគូនីអាយុ 65 ឆ្នាំត្រូវបានខ្មានកំភ្លើងម្នាក់បាញ់សម្លាប់នៅវិលីម៉ង 5 ល្ងាចហើយអ្នកបើកបរយន្តសំទោសអ្នកបើកបររថយន្តតាក់ស៊ីម្នាក់ក៏
ជំនួយលោកប្រធានាធិបតីហ្វីលីពីនរ៉ូទ្រីโกឌូទែរតេនៅថ្ងៃច័ន្ទនេះបានសម្រេចពង្រីកសង្គ្រាមបង្ក្រាបគ្រឿងញៀនរហូតដល់ថ្ងៃចុងក្រោយនៃការដឹកនាំប្រទេសរបស់លោកនៅឆ្នាំ 2021 នៅថ្ងៃអាទិត្យម្សិលមិញគណៈបច្ឆ្វេងនិយមបារាំងបានរៀបចំការបោះឆ្នោតជ្រើសរើសបេក្ខជនតំណាងបរិបខ្លួនដើម្បីចូលរួមការបោះឆ្នោតប្រធានាធិបតីបារាំងនៅខែមេសាខាងមុខមានបេក្ខជនពីររូបគឺលោកម៉ានូអែលវ៉ាល់អតីតនាយករដ្ឋមន្ត្រីបារាំងនិងលោកប៊ឺណូអាម៉ុងអតីតនាយករដ្ឋមន្ត្រីក្រសួងអប់រំដែលបានដើរចេញពីរដ្ឋាភិបាលកាលពីឆ្នាំ 2014 ទីបំផុតទៅលទ្ធផលការបោះឆ្នោតបានប្រគល់ជោគជ័យទៅឲ្យលោកប៊ឺណូអា
ការពីនេះលោកប៊ុនអាម៉ុងមានគម្រោងធ្វើកំណែទម្រង់ស្ថាប័ននយោបាយបារាំងជាច្រើនផ្នែកតែកតឹងទៅនឹងបញ្ហាបរិស្ថានកម្មវិធីនយោបាយរបស់លោកប៊ុនអាម៉ុងត្រូវបានគេកោតសរសើរថាមានភាពក្លាហានក្នុងការនាំវិស័យផលិតធម្មពលអគ្គិសនីបារាំងឲ្យចេញពីកម្មវិធីនុយក្លេអ៊ែរព្រមទាំងបំណងលោកដែលចង់ហាមឃាត់ការប្រើប្រាស់ប្រេងជីសែលនៅរវាងឆ្នាំ2025ចំណែកបញ្ហាសង្គមវិញលោកប៊ុនអាម៉ុងមានបំណងបង្កើតនគរបាលពិសេសប្រ
ពីបច្ចុប្បន្នគេបានរិះគន់ថាកម្មវិធីនយោបាយរបស់លោកប៊ឺណូអាម៉ុងគឺពោពេញដោយទ្រឹស្ដីនិងការស្រមើស្រមៃដែលល្អឥតខ្ចោះក៏ប៉ុន្តែការពិតជាក់ស្ដែងគឺគេមិនអាចធ្វើវាទៅបានច្រើនខានមួយវិញទៀតរដ្ឋនិងគមីលទ្ធភាពរកប្រាក់មកអនុវត្តកម្មវិធីនយោបាយនេះទេដោយឡែកក្នុងវិស័យសេដ្ឋកិច្ចវិញលោកអាម៉ុងមានបំណងធ្វើឲ្យខុសពីលោកហ្វង់សួហូឡង់ក៏ប៉ុន្តែអ្នកជំនាញយល់ថាជាកម្មវិធីដែលមានលក្ខណ
ដែលបានឈ្លងកាត់បច្ឆ្វេនិយមទីនោះគឺលោកអេម៉ានូអែលម៉ាក្រុងនិងលោកយ៉ាងលួចមេឡុងស៊ុងចាប់ពីពេលនេះតើការលំបាករបស់លោកប៊ឺណូអាម៉ុងគឺធ្វើយ៉ាងណាប្រមាណប្រមូលរួបរួមគណៈបច្ឆ្វេនិយមឲ្យបានជាធ្លុងមួយដើម្បីយកឈ្នះបក្សសណ្ដានិយមនិងបក្សសណ្ដានិយមជ្រុលក្នុងពេលបោះឆ្នោតប្រធានាធិបតីនៅចុងខែមេសាខាងមុខនេះបច្ចុប្បន្ននេះគណៈបច្ឆ្វេនិយមបានបែកខ្ញែកគ្នាជាច្រើនក្រុមដោយសារតែការដឹក
ក្រិតស្ដីពីជនអន្តរប្រវេសន៍និងជនភៀសខ្លួនចុះហត្ថលេខាដោយលោកប្រធានាធិបតីដូណាល់ត្រាំកាលពីថ្ងៃសុក្រទី26មករាបាននឹងកំពុងតែបង្កមានរឿងអាស្រូវនិងប្រតិកម្មប្រុងប្រៀតនៅទូទាំងពិភពលោកតាក់ទងទៅនឹងជនអន្តរប្រវេសន៍លោកត្រាំបានសម្រេចផ្អាកមិនទទួលជនអន្តរប្រវេសន៍មកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ប្រទេសគឺប្រទេសសេរីអ៊ីរ៉ាក់អ៊ីរ៉ង់លីប៊ីសូម៉ាលីសូដង់និងយេម៉ែនរយៈពេល3ខែតាក
ខ្លួននោះរត់គេចចេញពីសង្គ្រាមនៅក្នុងប្រទេសណាក៏ដោយ ពីថ្ងៃទី1ខែកុម្ភៈតទៅគឺស្ថានអង្គរនឹងដំឡើងថ្លៃសម្បត់ចូលទស្សនាតំបន់អង្គរសម្រាប់ភ្ញៀវបរទេសដំឡើងសម្បត់សម្រាប់ចូលទស្សនារយៈពេល 1 ថ្ងៃនឹងត្រូវដំឡើងពី20ដុល្លារទៅ 60ដុល្លារនិងដំឡើងពី40ដុល្លារទៅ 62ដុល្លារនឹងដំឡើងសម្បត់ចូលទស្សនារយៈពេល 1 សប្តាហ៍នឹងត្រូវដំឡើងពី60ដុល្លារទៅ 72ដុល្លារអ្នកជំនាញខាងសេដ្ឋកិច្ចយល់ថាការដំឡើងថ្លៃសម្បត់នេះនឹងមិនសូវ ជាប៉ះពាល់ដល់ភ្ញៀវទេសចរចូលទស្សនានោះទេក៏ប៉ុន្តែពួកគាត់យល់ថាការដំឡើងថ្លៃនេះធ្វើដោយកំហុកពេកដែលធ្វើឲ្យភ្ញៀវបរទេសមានការភ្ញាក់ផ្អើលតែគ្រឹះស្ថានអង្គរថាការដំឡើងថ្លៃនេះបានសិក្សាយ៉ាងល្អិតល្អន់តែតនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់សពីសី បតាមក្រសួងទេសចរនៅក្នុងឆ្នាំ2016កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិចំនួន5លាននាក់ការឡើងប្រមាណជា500%បើប្រៀបធៀបនឹងឆ្នាំ2015កំណើននៃភ្ញៀវទេសចរនេះបានទាញចំណូលជាតិជាង3000លានដុល្លារឬស្មើនឹង13%នៃផលិតផលក្នុងស្រុកសរុបនិងបង្កើតការងារផ្ទាល់ប្រមាណជា62ម៉ឺននាក់ចំណែកឯទេសចរបរទេសដែលទិញសម្បត្តិចូលទស្សនារមណីយដ្ឋានអង្គរក្នុងឆ្នាំ2016មានប្រមាណជា2លាននាក់ការឡើងបួនកន្លះសញ្ញា61%ធៀបនឹងឆ្នាំ 2015ស្របពេលកំណើនភ្ញៀវទេសចរអន្តរជាតិចូលទស្សនាតំបន់អង្គរចេះតែបន្តរាជរដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗនេះបានសម្រេចដំឡើងថ្លៃសម្បត្តិចូលទស្សនាចាប់ពីដើមខែកុម្ភៈនេះតទៅលោកបណ្ឌិតមេនីអ្នកតាមដានស្ថានភាពសង្គមបានមានប្រសាសន៍ថារាជរដ្ឋាភិបាលគួរតែបញ្ជាក់ឲ្យបានច្បាស់លាស់ពីដើមចំនៃការដំឡើងថ្លៃនេះលោកបណ្ឌិតមេនីបានលើកឡើងយ៉ាងដូចនេះ การล้างตำไลนี่ราคาบ้านกูแต่เบียนทางห้างอย่างพี่มงคลแค่จะบ้านนอกแต่ให้ได้บ้านยืนเลยตำไลนะซึ่งการทำไลน์ไอ้ไคลคลังเต้กีเทศจอเนี่ยมาเลี้ยงจึงการหาบ้านแต่เนี่ยเบียนแต่เราเนี่ยเสียมาชุ่มโดยยืนให้องค์เลี้ยงให้ได้แพ็คเคอร์แต่เจี๊ยบแต่มาตำไลจะจัดสนาไอ้อะไรเนี่ยเลี้ยงไอ้เสียตานมาฉันสุดท้ายยืนจองบ้านตำไลจะได้ตำไลจึงต้องเทศจอหาคอยไปก็เป็นแต่ลูกลีซ่าในอยู่ประตับบัตรจุดสถานองค์ได้ชี้สถาบัน จัดจ่ายการลุ่มสมบัติโจทุสนารมณีทานองค์บัญชัยตอบแทนแมนเตนเตอร์จับตังปิดชนะมือความประมวยโดยใกล้สมบูรณ์ดาวชนะปีปอนด์ประมวยกัมพูชีมันทลอบบานดำล้างไพ่สมบัติโจทุสนานุ่นเลยหายการดำล้างไพ่สมบัตินี้คือชื่อดำไหลโมดาแอตตูจุกบานบ่าวเปรียบเทียบหนึ่งรมณียแทนในบรรดาประเทศจัดแข่งในยุคประตบัตคริสตานองค์บัญชัยย่างดุชเน่สมบัติอาสมบัติยิ่งอยู่ในอันวัดตั้งปีชนะมาปอนด์สมบูรณ์โดยการสตูนทำลายมาไพ่ดุลานุ่งได้ยิ่งดังนั่นคือนั่นค
ហើយតម្លៃថេរនៃកដុល្លារ20ដុល្លារ២ឆ្នាំមកពាន់9930ដុល្លារ២ឆ្នាំមកពាន់ហើយយើងក៏អ៊ីនហ្វ្លេសិនក៏ស្អីស្អីអស់ហ្នឹងប៉ុន្តែហ្នឹងយើងអត់គិតតម្លៃអ៊ីនហ្វ្លេសិនរបស់ថ្នាក់ជាតិគឺតម្លៃថេរនៃការទិញរៀលវ៉ាលូនៃតម្លៃលុយហ្នឹងលោកលីសែបន្ថែមថាមុននឹងការសម្រេចដំឡើងថ្លៃនេះរដ្ឋាភិបាលព្រមទាំងស្ថាប័នពាក់ព័ន្ធក៏បានជជែកពិភាក្សាគ្នាពីបញ្ហានេះច្រើនផងដែរលោកលីសែ มุ่งหนึ่งแก้สมบัติดำลางไฟนี้ดีรถทับิบาพร้อมแจ้งสถาบันแปะปอนก่อบานจูเจ้ไปเพียรสาเนียปีปัญหาในจราทองแดงลูกลีแสงมุ่งหนึ่งสถาบันไฟล้างไฟนั่งรถบ้านสิบปีนี้พิจารณาหลังมัดจอดให้มันแมนเวอร์เพลียมเพลียมเลยยังบางสักสังอยากเรียนอยู่มหาวิทยาลัยมุ่งหนึ่งการยังล้างไฟหนึ่งถ้าจังใจเบื้องยืนเป็นนักสังสารเอาให้ตั้งรถทับิบาบางอ่างสมบัติในการหนุนวัดนั่นคือจับอีกหนุนโอ้ขายจากกระตา ชุดที่ปอนด์ประมวยทั้งทางหรือการสัมผัสหลังไฟก่อนแต่ตุ๊กเปลเอาปฏิบัติการนั่นคือตัวโอเปอเรชั่นนี่แต่เราเนี่ยผมมวยแค่แบบไม่
ยุ่งสุขการล้างคลายหมดนั่งจังเต้การล้างคลายไม่ยืมบ้านสัตว์ชาติเชียร์ต่อโฮจะต้องทำลายแต่ก็มีทางต่อเต้ยืดเรื่องอีกทุกโลกนั่งตาทำลายอย่างไม่การอภิษอย่างไม่ไอ้นั่งจังยืนกระทานก็สามสักของเปิดตัวล้างนี่วิอัพลายเต้ลูกเต้นเดือดเนี่ยวิเพียเศรษฐกิจหากเหมือนเพียบเสียเสือขนมก้าวไปในชายแทกการดำล้างคลายสมบัตินี้เหมือนพอลวิจมิ้นต์หรืออวิจมิ้นต์หรืออย่างนั้นนู่จังนั้นมันลูกบ้านเป็นยศปีพอลวิจมิ้นต์ขนมได้บ้านเศรษฐกิจปีการ
ទោះបីជាយ៉ាងណាក៏ដោយលោកលីសានាយកប្រតិបត្តិនៃគ្រឹះស្ថានអង្គរមិនយល់ដូច្នេះទេតាមការកត់សម្គាល់របស់លោកចំនួនភ្ញៀវទេសចរដែលបានកក់សំបុត្រចូលទស្សនារមណីយដ្ឋានអង្គរក្នុងរយៈពេល2ទៅ3ខែខាងមុខទៀតនោះគឺមិនបានថមថយនោះទេលោកលីសាពន្យល់បន្ថែម ยาไปมาเพย์ชั่งน้ำเชียงให้แต่ยิงรอดอับบานลายนั่งจังตึ้งยิงร้านไทยที่ไปอยู่ลาที่บัดกึ่งยิงร้านเลยยิงกึ่งมือจอยมุดบัดมุดไก่สามสิบปีอยู่ลายิงอับนุ่งเลยตามสมไหลเลยตามประสาทในมวยในมวยดูเกตีจิงโกลทางมือมาเพย์สามสิบปีอยู่ลายิงอับนุ่งเลยตามสมไหลเลยตามประสาทในมวยในมวยดูเกตีจิงโกลทางมือมาเพย์สามสิบปีอยู่ลายิงอับนุ่งเลยตามสมไหลเลยตามประสาทในมวยในมวยดูเกตีจิงโกลทางมือมาเพย์สามสิบปีอยู่ลายิงอับนุ่งเลยตามสมไหลเลยตามประสาทในม
ថ្លៃជាទៀតទៀតនៅក្នុងរមណីយដ្ឋានប្រវត្តិសាស្ថានដទៃទៀតទេជំនវិញការដំឡើងថ្លៃសម្បត្តិនេះអ្នកវិភាគសេដ្ឋកិច្ចលោកបណ្ឌិតតេងដលុចនិងលោកបណ្ឌិតមេនីចង់ឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធពង្រឹងវិស័យសេវាកម្មធ្វើយ៉ាងណាឲ្យស័ក្តិសមទៅនឹងតម្លៃដែលភ្ញៀវទេសចរបានចំណាយ ដំណើរដំណើរទៅលើសេវាកម្មទេសចរឬថាទៅយើងពីខ្លះយើងថាបង្កើនគុណភាពនៃសេវាបើយើងឲ្យប្រសើរជាងមុនសេវាបើយើងទាំងនឹងសេវាហេដ្ឋារចនាសម្ព័ន្ធសាឡើងនិតិកម្មនៃរមណីយដ្ឋានតំបន់អង្គរទាំងមូលនឹងក៏ដូចជាសំណាញ់សុខភាពអនាម័យចំនួនក្នុងទីក្រុងយើងសេវាកម្មនៅតាមរមណីយដ្ឋានរបស់យើងពីខ្លះវាបើអត់ទាន់សម័យកាល២០ឆ្នាំមុនក៏វានៅអញ្ចឹងឥឡូវនៅតែខ្ទមប្រចាំអញ្ចឹងទៅភោជនីយដ្ឋានរបស់យើងត្
ខ្ញុំខំរៀនសិល្បៈកម្មបើយើងមើលនៅខាងស៊ីមរៀបស្រុកព័ន្ធភាពខេត្តហ្នឹងយើងមើលនៅអន់ថាថាវិការដែលបានចូលមកតាមវិស័យទេសចរដូចជាមិនបានយកទៅធ្វើការអភិវឌ្ឍខេត្តស៊ីមរៀបឬបានមានទៅយើងឃើញតាំងពីកន្លែងសម្រាប់សម្រាមឬក៏ការគ្រប់គ្រងសម្រាមផ្សេងៗឬក៏នៅតាមផ្លូវមួយចំនួនខាងទីក្រុងអីក៏យើងឃើញថាអត់ទាន់មានការថែទាំឲ្យត្រឹមត្រូវដោយឆ្លើយទៅជារបស់ទេសចរមួយគួរឲ្យសំភ្នែកទៅជាមួយនឹងក៏យ
កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជន ទេសនាព្រឹត្តិការណ៍កម្ពុជាប្រាំខែទៀតការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងឈានចូលមកដល់ហើយពលគឺនៅខែមិថុនាខាងមុខទន្ទឹមគ្នានេះគេកាត់សម្គាល់ឃើញថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅខែមិថុនានេះត្រូវប្រឈមមុខនឹងបញ្ហា3សំខាន់ដែលមែនតែនទៅតែងតែកើតមានជាទៀងទាត់នៅក្នុងការបោះឆ្នោតនៅកម្ពុជាប្រសិនបើបញ្ហាទាំងនេះមិនត្រូវបានដោះស្រាយឲ្យដាច់ស្រឡះទេនោះវានឹងធ្វើឲ្យ
ปัญหาទី1គឺអវតមានរបស់លោកសំរងស៊ីដែលជាមេបកប្រឆាំងធំជាងគេនៅកម្ពុជារហូតទៅពេលនេះគេនៅមិនទាន់មានសញ្ញាណាមួយដែលបង្ហាញថាលោកសំរងស៊ីអាចវិលត្រឡប់ចូលស្រុកវិញបាននៅឡើយទេផ្ទុយទៅវិញទំនាក់ទំនងរវាងគណៈបកកណ្ដាលអំណាចនិងបកប្រឆាំងហាក់បានត្រឡប់ទៅរកស្ថានភាពមិនល្អម្ដងទៀតនៅពេលគណៈបកកណ្ដាលអំណាចចង់ធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាដើម្បីលុបដំណែងប្រធានក្រុមអតិភិបតីរ
ទីពីរគឺបញ្ជីឈ្មោះអ្នកបោះឆ្នោតគណៈបកប្រឆាំងធំជាងគេនៅកម្ពុជានិងអ្នកគ្រប់គ្រងគណៈបកនេះមួយចំនួនទំនងជាមិនសប្បាយចិត្តប៉ុន្មានទេបន្ទាប់ពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបដិសេធមិនដឹងរបស់ពួកគេជាបណ្ដឹងតវ៉ាជំទាស់សូមឲ្យលោកឈ្មោះបកគលមួយចំនួនដែលពួកគេសង្ស័យថាជាជនបរទេសចេញពីបញ្ជីឈ្មោះអ្នកបោះឆ្នោតការបើកសវនាការជាអសាធារណៈដើម្បីជំនុំជម្រះលើពាក្យបណ្ដឹងអស់ទាំង
ពីការរបស់សពពិសេសនៅអ៊ីស្រាអែលដែលពាក់ព័ន្ធនឹងការបោះឆ្នោតក្នុងនេះបើទោះបីជាបញ្ជីឈ្មោះបោះឆ្នោតថ្មីត្រូវបានធ្វើឡើងតាមប្រព័ន្ធកុំព្យូទ័រទំនើបយ៉ាងណាក៏ដោយក៏វាទំនងជាមិនអាចជៀសផុតពីការរិះគន់បានដែរ បញ្ហាទី3គឺចរន្តនៃការផ្ដាច់ខ្លួនរបស់សកម្មជននយោបាយពីបកមួយទៅបកមួយនឹងការរួបរួមបញ្ចូលគ្នារបស់គណៈបកតូចៗដំបូងនិយាយពីការផ្ដាច់ខ្លួនសកម្មជនដែលបោះបង់គណៈបករបស់ខ្លួនចូលរួមជាមួយគណៈបកផ្សេងតែងតែមានលេសរាប់រយចម្ពោះដើម្បីពន្យល់ពីការសម្រេចចិត្តរបស់ខ្លួនប៉ុន្តែគណៈបកដែលត្រូវសកម្មជនបោះបង់បានចោទគណៈបកម្ខាងទៀតថាបានប្រើប្រាស់ល្បិចកលឬក៏មធ្យោបាយទុច្ចរិត ដើម្បីអស់ទាញសមាជិករបស់ខ្លួនចំណែកចរន្តនៃការរួបរួមវិញគេសង្កេតឃើញថាកើតឡើងចំពោះគណៈបកតូចៗដែលទើបតែបង្កើតថ្មីជាការរួបរួមដល់គណៈបកទាំងនោះយល់ថាអាចធ្វើឲ្យពួកគេទទួលបានសម្លេងគាំទ្រកាន់តែច្រើននៅក្នុងការបោះឆ្នោតដែលនឹងឈានចូលមកដល់នាពេលខាងមុខ ដោយតែបានលើកឡើងពីខាងដើមហើយថាបញ្ហាទាំងបីនេះរាប់ចាប់តាំងពីអវត្តមានរបស់លោកសំរងស៊ីការតវ៉ាលើបញ្ជីឈ្មោះអ្នកបោះឆ្នោតនិងចរន្តប្រាច់ខ្លួនឬរួបរួមរបស់អ្នកនយោបាយតែងតែកើតមាននៅមុនពេលការបោះឆ្នោតនៅស្រុកខ្មែរយ៉ាងណាក៏ដោយនេះមិនមែនមានន័យថាបញ្ហាទាំងអស់បានក្លាយទៅជារឿងសាមញ្ញដែលមិនគួរឲ្យយកចិត្តទុកដាក់តាមដានទេតែជាដូចច្រើនបញ្ហាទាំងនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីទម្លាប់ដដែល របស់អ្នកនយោបាយខ្មែរក៏ដូចជាទម្លាប់មិនទុកចិត្តគ្នារវាងបកនយោបាយនិងស្ថាប័នរៀបចំការបោះឆ្នោតជាការពិតហើយថាបញ្ហាដែលកើតឡើងដដែលនៅមុនពេលបោះឆ្នោតដូចនេះធ្វើឲ្យបាត់តែមិនអាចធ្វើឲ្យការបោះឆ្នោតជាប់គាំងក៏ពិតមែនប៉ុន្តែចង់ឬមិនចង់វានឹងធ្វើឲ្យការបោះឆ្នោតនោះពិបាកជាផុតពីភាពល្អក៏ការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ប្រកបតើតែការបោះឆ្នោតនោះមានដំណាភាពនិងគ្មានបញ្ហា ផ្ទុយទៅវិញប្រសិនបើបញ្ហាដូចដែលលើកឡើងនេះមិនត្រូវបានដោះស្រាយឲ្យដាច់ស្រឡះទេនោះវានឹងធ្វើឲ្យការបោះឆ្នោតនៅកម្ពុជានៅតែគ្របដណ្ដប់ដោយស្រមោលនៃភាពសង្ស័យហើយថែមទាំងធ្វើឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានៅតែស្រអាប់គ្មានទីបញ្ចប់ វិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបាន ជាសំណាក់ព្រឹត្តិការណ៍ពិភពលោកជួបកាន់អំណាចបានជាមួយសប្តាហ៍លោកដូណាល់ត្រាំកំពុងតែបង្កភាពរំជើបរំជួលតាមរយៈការចុះហត្ថលេខាក្រឹត្យប្រធានាធិបតីក្រឹត្យនេះអនុញ្ញាតឲ្យលោកដូណាល់ត្រាំចេញចំណាត់ការនយោបាយមួយចំនួនដែលកំពុងតែបង្កភាពជំរុំចម្រាស់ វិធានការក្តៅក្តៅទាំងនោះគឺមិនខុសពីពាក្យពេចន៍ដែលលោកដូណាល់ត្រាំធ្លាប់បានសន្យានៅក្នុងអំឡុងពេលឃោសនាឡើយតើហេតុអ្វីបានជាលោកដូណាល់ត្រាំប្រញាប់ប្រញាល់ចុះហត្ថលេខាក្រឹត្យប្រធានាធិបតីភ្លាមៗបែបនេះតើក្រឹត្យប្រធានាធិបតីនេះមានប្រសិទ្ធភាពកម្រិតណាសូមស្ដាប់ការអត្ថាធិប្បាយរបស់បូលីនដាវីតសប្តាហ៍ដំបូងរបស់លោកដូណាល់ត្រាំក្នុងឋានៈជាប្រធានាធិបតីមួយចំនួនចំណាត់ការនោះមានដូចជា ចំណាត់ការនោះមានដូចជាការលុបចោលកម្មវិធីធានារ៉ាប់រងសុខភាពសាធារណៈ Obamacare ការដោះស្រាយរឿងពីកិច្ចព្រមព្រៀងនៃកម្មសេរីអន្តរ Pacific ការសង្គ្រាមតាមបណ្ដោយព្រំដែនមិចស៊ិកការប្រឆាំងជនអន្តរប្រវេសន៍ខុសច្បាប់ការផ្អាកទទួលជនភៀសខ្លួននិងការហាមឃាត់រយៈពេល 3 ខែមិនអោយបរិវត្តមកពីប្រទេសកាន់សាសនាអ៊ីស្លាមចំនួន7ចូលទៅដីសហរដ្ឋអាមេរិកជាដើមចំណាត់ការទាំងនេះពោលតែបង្កភាពរំជើបរំជួលដោយព្រួយបារម្ភនឹងការកឹងសម្បត្តិនៅក្នុងប្រទេសនិងក្រៅប្រទេស មែនទេទៅចំណាត់ការទាំងនេះគឺលោកដូណាល់ត្រាំគាត់ទៅផ្ដើមអនុវត្តជាក់ស្ដែងរាល់អ្វីដែលលោកបានសន្យាក្នុងកំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតបើយើងនិយាយស្រួលស្ដាប់គឺលោកត្រាំកំពុងតែផ្គប់ចិត្តដាក់បោះឆ្នោតឲ្យគាត់ហើយនេះក៏បង្ហាញឲ្យឃើញថាគាត់ជាប្រជាប្រិយគោរពការសន្យាប្រកបដោយភាពបញ្ញាចិត្តមុះមុតនិងធ្វើសកម្មភាពជាក់ស្ដែងបើយើងមើលទៅរូបភាពនេះទំនងដូចជាល្អណាស់ប៉ុន្តែធៀបទៅជាក់ស្ដ
ទំនួលនេះក៏ប្រធានប្តីនេះមានដែរកំណត់ត្រឹមត្រូវគេត្រូវការពេលវេលាយូរបន្តិចដើម្បីផ្ទៀងផ្ទាត់សិទ្ធិភាពនៃការអនុវត្តចំណាត់ការទាំងនោះបន្ទាប់មកជាចំណាត់ការតាមរយៈក្រឹត្យប្រធានប្តីនេះហាក់ដូចជាគួរឲ្យភ្ញាក់ផ្អើលបង្កភាពចម្បោះច្បាស់ក៏ប៉ុន្តែបើយើងក៏លើកមកមើលប្រវត្តិសាស្ត្រនយោបាយអាមេរិកវិញយើងឃើញថាចំណាត់ការរបស់លោកដូណាល់ត្រាំហាក់គ្មានអ្វីពិសេសឡើយមែនទេទៅលោកដូណាល់ត្រាំមិនមែន
ដែលមានចាត់តាំងពីសម័យលោកព្រះបាទសម្ដេចទំបងគឺបងអស់គឺលោកចចវ៉ាស៊ីនតោនក្រឹតប្រទេសនេះពុំមានចែកក្នុងរដ្ឋធម្មនុញ្ញនោះទេក្រឹតនេះអនុញ្ញាតឲ្យប្រទេសនេះដាក់ទិសដៅនយោបាយក្នុងពេលខាងមុខរបស់ខ្លួនហើយសេចក្តីសម្រេចរបស់ប្រទេសនេះគឺជាប្រយោជន៍អនុវត្តកិច្ចការអ្វីមួយដែលយោងលើច្បាប់ដែលមានស្រាប់ពុំចាំបាច់ឆ្លងកាត់ការអនុម័តពីសភាគុងរេឡើយបើនិយាយឲ្យស៊ូស្រាប់ខាងអំណាចនីតិប្រតិបត្ត
ក្នុងរយៈពេលកណ្ដាលជំនួនប្រាំបីឆ្នាំលោកបារ៉ាក់អូបាម៉ាបានចេញក្រឹត្យប្រជាប្រិយចំនួនពីរយចិត្តប្រាំមួយលោកចចជាដូចបយូប៊ូសចំនួនពីរយកែសិបមួយហើយលោកប៊ីលស៊ីនតនចំនួនបីរយហកសិបបួនក៏តែពីរយហាចំណេញពេលវេលាដើម្បីប្រសិទ្ធភាពក្រឹត្យប្រជាប្រិយនេះក៏ជាសញ្ញាបង្ហាញកម្លាំងសាច់ដុំផងដែររបស់ក្រុមការងាររដ្ឋបាលរបស់លោកដូណាល់ត្រាំប្រចាំនៅសេតាបេមីនប៉ុន្តែសូមកុំភ្លេចថាក្រឹត្យប្រជាប្
ប្រសិទ្ធភាពក៏ប៉ុន្តែក្រិតនេះប្រមាណទទួលភាពសោចច្បាប់យូរអង្វែងឡើយបើទៀតភាពជាមួយនឹងច្បាប់ដែលសភាបានអនុម័តត្រឹមត្រូវប្រសិនមកលោកដូណាល់ត្រាំបំពេញចេញក្រិតរៀបដៃច្រើនហួសហេតុពេកក៏ប្រកាសជាមានបញ្ហាជាមួយសភាកុងក្រេសប្រសិទ្ធភាពតំណាងរាស្ត្រនិងប្រសិទ្ធភាពអាចយល់ថាលោកត្រាំកំពុងតែបែកខ្នងដាក់ពួកគេហើយការបែបនេះគឺជាលេសមួយសំហេតុផលផងដែរសម្រាប់សមាជិកសភាក្នុងការចោទថាលោកត្រាំមិនបានគោរពរដ
ប៉ុន្តែលោកច្រំមិនអាចធ្វើអ្វីតាមដំណឹងចិត្តខុសពីខ្សែបន្ទាត់ក្នុងដំណើរនយោបាយរបស់បកឡើយម្យ៉ាងទៀតដើម្បីអនុវត្តចំណាត់ការណាមួយរបស់ខ្លួនលោកដូណាល់ច្រំត្រូវការថវិការសម្រាប់រដ្ឋាភិបាលសហព័ន្ធហើយថវិការនេះចាំបាច់ត្រូវឆ្លងកាត់ការអនុម័តពីសភាជាមុនសិនហើយសភាក៏មានសិទ្ធិបង្កើតច្បាប់ផងដែរដើម្បីអាចបោះឆ្នោតលុបចោលក្រឹត្យប្រតិបត្តិបានគ្រប់ពេលវេលាលើសពីនេះនៅមានស្ថាប័នមួយទៀតក៏ឲ
ធំនៃអាមេរិកស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទស្សនៈសារព័ត៌មានតើកាសែតនៅស្រុកខ្មែរថ្ងៃនេះចាប់អារម្មណ៍លើប្រធានបទអ្វីខ្លះសូមអញ្ជើញស្ដាប់ការអត្ថាធិប្បាយរបស់វ៉ាន់សុគន្ធារឿងសំខាន់បំផុតដែលបានអណ្ដែតយ៉ាងលេចធ្លោនៅលើទំព័រមុខរបស់កាសែត Khmer Times នៅថ្ងៃនេះគឺរឿងលោកសំរងស៊ីថាវៀតណាមបានចេញដៃខ្មែរសម្រាប់ខ្មែរក្នុងផែនការក5មិនមានរូបភាពណាមួយដាក់អមអត្ថបទរបស់ខ្លួនទេកាសែត Khmer Times បានលើកឡើងថាលោកសំរងស៊ីបានបន្តវិប្រហាទៅលើថារណៈគណបកកណ្ដាលអំណាចដោយរំលឹកឡើងវិញនៅប្រវត្តិសាស្ត្រក្រោយរបស់ខ្មែរក្រហមដោយថាវៀតណាមបានចេញដៃថ្នាក់ដឹកនាំខ្មែរមួយចំនួនមានលោកហ៊ុនសែននិងលោកខេងសំរិនឲ្យសម្លាប់ខ្មែរគ្នាឯងតាមរយៈការអនុវត្តផែនការក5បាទតាមខ្មែរ Times លោកសំរងស៊ីបានបញ្ជាក់ថាផែនការក5ជាផែនការរៀបចំដោយវៀតណាមដើម្បីបន្តសម្រាប់ជនជាតិខ្មែរក្រោយរបបខ្មែរក្រហមនៅឆ្នាំ1979ដែលផែនការនេះត្រូវបានរៀបចំឡើងនៅទីក្រុងហាណូយនៅដើមទសវត្សរ៍ឆ្នាំ1980ហើយត្រូវបានចាប់អនុវត្តបន្តិចម្ដងបន្តិចម្ដងចាប់ពីឆ្នាំ1981មុននឹងចូលអនុវត្តពេញទំហឹងពីឆ្នាំ1984ដល់ឆ្នាំ1988ចំណែកទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍ផ្សាយជាភាសាខ្មែរវិញកាសែតនេះបានឲ្យតម្លៃខ្ពស់ទៅលើព័ត៌មានអន្តរជាតិនៅអាមេរិកឯណោះគឺរឿងផ្ទុះភាពច្របូកច្របល់និងខឹងសម្បាខណៈបទបញ្ជាលោកត្រាំរារាំងក្រុមជនចំណាក់ស្រុកយ៉ាងណាក៏ដោយក្រៅពីរឿងនេះភ្នំពេញប៉ុស្តិ៍ក៏បានចាប់អារម្មណ៍រឿងរ៉ាវសំខាន់សំខាន់មួយចំនួនទៀតដែលកើតមាននៅកម្ពុជាលើកមកដាក់លើទំព័រមុខរបស់ខ្លួនផងដែរនោះគឺរឿងលោកដិនពុទ្ធីចេញពី CNRP ដោយសាររងសម្ពាធព
ពីខេត្តបន្ទាយមានជ័យលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជានៅក្រុងប៉ោយប៉ែតដែលទើបតែត្រូវបានដល់លែងចេញពីពន្ធនាគារនៅក្នុងសំណុំរឿងដែលមជ្ឈដ្ឋានជាច្រើនជឿថាមន្ត្រីនគរបាលម្នាក់បានធ្វើពុតជាដូចសន្លប់នៅពីមុខឡានរបស់លោកនោះបានគូបញ្ជាក់ការពីម្សិលមិញថាការសម្រេចចិត្តលៀនលែងពីអនុប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកសង្គ្រោះជាតិប្រចាំខេត្តបន្ទាយមានជ័យគឺដោយស
ក្រៅពីរឿងនេះកម្ពុជាដេលីក៏មិនបានរំលងដែររឿងការបង្ក្រាបប្រឆាំងការពីរមួយសមិញក៏ប៉ុន្តែបានបដិសេធអរបាយការណ៍ព័ត៌មានដែលថាលោកមង់ពុទ្ធិឬហៅថាលោកដិនពុទ្ធិក៏បានអនុប្រធានប្រតិបត្តិគណៈបកសង្គ្រោះជាតិក្នុងក្រុងប៉ោយប៉ែតបានអះអាងពីការលិលែងរបស់លោកពីគណៈបកប្រឆាំងការពីរមួយសមិញក៏ប៉ុន្តែបានបដិសេធអរបាយការណ៍ព័ត៌មានដែលថាលោកមានផែនការទៅចូលរួមជាមួយគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកំពុងកាន់អំ
ប្រាប់ការនេសាទខុសច្បាប់និងរឹតបន្តឹងកាន់តែខ្លាំងក្នុងខេត្តចំនួន 2 សម្រាប់តំបន់មុខរបស់ខ្លួន កាសែតបានរាយការណ៍ថាលោកសខេករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានបញ្ជាឲ្យពង្រីកការបង្ក្រាបលើការនេសាទខុសច្បាប់នៅក្នុងខេត្តចំនួន 2 ជំវិញបឹងទន្លេសាបកាលពីថ្ងៃសុក្រខណៈអ្នកនេសាទ30នាក់ដែលត្រូវបានចាប់ខ្លួនកាលពីដើមសប្តាហ៍កំពុងត្រូវឃុំខ្លួនរងចាំតុលាការកាត់ទោសបើតាមខេមបូឌៀដេលីដដែលខេត្តទាំងពីរនោះរួមមានខេត្តកំពង់ឆ្នាំងនិងខេត្តកំពង់ធំ រឿងនេះមិនមែនជារឿងធំបំផុតរបស់កសិកម្មបូឌៀដេលីឡើយសម្រាប់ថ្ងៃនេះរឿងធំបំផុតរបស់គេគឺក្រុមប្រឹក្សាធម្មនុញ្ញនិងបើកសវនកម្មដោះស្រាយបណ្ដឹងរបស់គណៈបកសង្គ្រោះជាតិដែលតឹងតឹងបញ្ជីឈ្មោះបោះឆ្នោតខេមបូឌៀដេលីបានរាយការណ៍ថាក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃនេះនឹងចាប់ផ្ដើមបើកសវនកម្មជំនុំជម្រះការអះអាងរបស់គណៈបកសង្គ្រោះជាតិដែលថាមានអ្នកដែលមិនមែនជាប្រជាប្រិយខ្មែរចំនួន 2400នាក់ថ
đăng đôi khả nỉ. Rương nị đáy các sách Campuchia thông mây vinh tạm rời dạ website bọc luôn bán sử xế trong nông chương được chạy thà. Còn bạc xa thông một nữ, nâng bà xa mạng ca lư bận đăng xong lúc chung mua chôn bỏ ra tế, trên bì bệnh chi chung mua bạc chân nào. Bà tạm website ní, xa mạng ca bọc rộm bạc xa thông một nữ ní, cứ miễn rời dạ bệnh bệnh thang ngay, cứ nơi thang ngay tì xàm sập mẹ cả ní, thang ngay tì xàm sập mối, nâng thang ngay tì mùi còng phẹt khán xa ấy. Những nghiệp bậc mơ cả xa phân bình bó chế thông mây. Sông cổ chết ai bố rạch châu rút bạch nót ở rớ bài gạch chôn bệ khùng. Nhi kì chìa bảo thiên ở rương sông khăn mùi tiết rồi bỏ cả xa phân bình bó nơi ngay chả nì. Bị khai cầm đá cả xa bàn sơ xe thà đòi chóng bằng hai bì đầm nà cả tới tám đời thi bảo chết thập tay nâng đầm là phiếp bật bạch con nơi khăn ông ca chờ rớ bài gạch chôn bệ khùng sông cạn. Cả nạp bạch chăng bà phá đo sứt ở bệ chì bảo nơi khăn ông khùng mùi chùm nuốt đai mần chô sông rong ในขนงกาบชนอตเนียปีขมุนีเงี้ยเจนปีเรื่องมวยนี้พรุ่งเป็นป้อกับบ้านจับอารมณ์เรื่องรัฐปีบ้าบังกัดระเบียงดามัยอภิเรจีเวจจำรองกาเซตบันเรียบรับทารัฐปีบ้าสมรจบังกัดระเบียงอภิเรจีเวจจำรองดามัยต่อชอบปีนับบอลกาเปียทอมจิตมวยเตยกันดับบอลกาเปียทอมจิตมวยเตยดามีพเตยได้จึงมวยเล่นไฮตาบัตแฮมเตียนดามใบถึงเนียสเทอร์เพียบสวัสดิ์เพียบประปอนเอโคโลซีสมรับรอประโยชน์ดอสังคมจิตครบจำนวนเรียซาลุมนึ่งปลายฐานนึงกาแปร ประกาศเตือนขณะใดในตามหลักบทอภิเรจิจรันไปเชิญในแต่ตัวร่องกากับบังพลายยังกุกกรึกกุกกรีนเลยลูเนสดาวจุบารังอันตรายจิตเอฟปีในปีนี้กรรมวิธีปอดอมเลียนอยากเปิดเป็นมวยมาวรบางเยื่อบันเชียนชนหมกดาตีเป็นจับสมอคุณชมพูกายจกจิตตกดาตามด้านสดาประบาดลูกเนี่ยในเปิดบันเตติลูกเนี่ยนักบันสดาปอดอมเลียนชีพิศาบารังให้เนื้อมองปีหนึ่งสามสัปดาห์ลูกเนี่ยนักบันสดาบันโตปอดอมเลียนเคลย์ตามเรียบจุบารังอันตรายเชียนสมอคุณโรซาดาบันจุบินเจียคังภายในปีใจกติ ในปีนี้ยิ่งชมปนสะพอนนึ่งสหการีจุบารังอันตรายจิตเอฟปีสมอคุณสมชมเรียบเรียง